អឺដូចឥឡូវកំប្រៀបនៅក្នុងឋានមនុស្សដូចក្នុងឋានប្រែតឋាននរកពីណាហៅយើងទៅនឹងពីណាហៅសត្វលោកទៅកើតនរកថាអត់ទេនរកវាមានភ្លើងវាមានធម្មតាអញ្ចឹងតាំងពីប្រអិនប្រកោងណាមកវាមានតែភ្លើងតែអញ្ចឹងឯងហើយយើងទៅធ្លាក់នឹងសູ້ទៅទោសនរកឯទោសយើងអីគុកគេធ្វើដាក់មនុស្សខូចហើយយើងទៅបន្ទោសគុកមិនមែនទេយល់ទេយល់ទេហ្នឹងហើយដូចប្រែតអត់បាយលហេមលហាមរອບឆ្នាំផ្លេចអីចឹងហើយយើងទៅមិនក៏យំមកបាលស្អីយំមករៀបអីក៏កាចកាចម្លេះខ្ញុំស្អប់យំមកបាលយំមករៀបណាពីណាតើហៅយើងទៅគេមិនហៅទៅទេណានឹងនិយាយទៅយំមករៀបគាត់ប្របាក់ចិត្តម្ដងម្ដងដែរណាណាប្របាក់ចិត្តវាច្រើនពេកណោះណាច្រើនពេកនៅក្នុងទេវទូតសោតយមរាជនឹងក៏ការងារសម្បូរដែរសម្បូរណាត្រូវសាកសួរចម្លើយពួកសត្វនរកខ្លះប៉ុន្តែសត្វនរកទាំងអស់មិនមែនត្រូវយមរាជសួរទាំងអស់ទេមានកម្មច្រើនអញ្ចឹងមិនបាច់សួរទេវាទៅកើតខ្លួនឯងតែម្ដងប៉ុន្តែមានសត្វខ្លះមានបុណ្យខ្លះបាបខ្លះអីអញ្ចឹងទៅបានយមរាជសួរហើយបើតាមដំណឹងមកជីតាអាត្មានឹងប្រហែលជាទៅកើតយមរាជហើយតសានតសានណាមកពីមុនគាត់ស្លាប់នឹងគាត់សន្ធំ3ដងគាត់អាចារ្យយោគីបាទហើយតាមចរិតស្ដេចយមរាជគឺត្រូវជាមួយចរិតគាត់នឹងតែម្ដងអ្នកដែលទៅកើតជាយមបាលយមរាជនឹងមកពីមនុស្សនឹងធ្វើល្អប៉ុន្តែខឹងក្រោតច្រើនណាហើយជួនកាលនោះក៏ល្មិងល្មាំងអីចឹងទៅប៉ុន្តែចិត្តល្អធ្វើល្អសច្ចៈទៀងត្រង់ណាស់ជីតាអាត្មានឹងក្នុងអត្តកថាអាត្មាធ្លាប់មើលមនុស្សនឹងចូលចិត្តខឹងក្រោធច្រើនធ្វើបុណ្យច្រើនប៉ុន្តែខឹងក្រោធក៏ច្រើនច្រើនតែបានតំណែងជាស្ដេចយមរាជឬក៏យមបាលនឹងឯងហើយទៅចឹងត្រូវជាមួយជីតាអាត្មានឹងត្មងហើយតែពេលគាត់សន្ធុំទៅនឹងឃើញតែយមរាជគេអញ្ជើញទៅទេឲ្យទៅជួយចាប់ចែងការងារនៅយមរាជនោះឯគាត់ប្រកែកបាន2ដងអើខ្ញុំរវល់នៅឯស្រុកមនុស្សឯនោះក៏គេត្រូវការខ្ញុំទាំងយប់ទាំងថ្ងៃឯគាត់រវល់មែនហើយរហូតដល់ទៅគាត់ដូចថាវាដឹងណាព្រោះគាត់ធ្លាប់មើលមនុស្សឈឺមនុស្សចិត្តស្លាប់អីហ្នឹងគាត់ដឹងមុនមិនដឹងថាគាត់មានស្អីគាត់ទេប៉ុន្តែគាត់ដឹងមុនតែគាត់អង្គុយនៅផ្ទះអញ្ចឹងតែគាត់រៀងក្អឹករៀងវែងតិចគាត់ថាមានមនុស្សចិត្តងប់ទៀតណាគាត់រៀបចំខោអាវហើយបន្តិចមនុស្សមកដល់មែនលើណាអត់មានប្រើទូរស័ព្ទអីទេណាហើយតែអង្គុយទៅគាត់សស្ិតងឹករៀងហៀសបោហ្នឹងគាត់ថាមានងាប់ទៀតហ่าណាហើយរវល់មួយថ្ងៃហើយអត់មានចង់បានអីទេណាជួយគេនឹងមើលគេមើលឯងហ្នឹងមិនមែនពេកទេប៉ុន្តែជួយកំដរអ្នកជំងឺរហូតដល់ស្លាប់ដល់ទៅគាត់ហ្នឹងគេឲ្យអីក៏ឲ្យមិនឲ្យក៏ហីទៅណាចិត្តល្អណាស់ប៉ុន្តែត្រង់តែខឹងច្រើនទៅលើកទី2សន្ធុំលើកទី2គាត់ដើរមកពីបុនគេវិញហ្នឹងចិត្តដល់ផ្ទះគាត់ផ្អែកដើមឈើប្រាប់កូនថាអញទៅលេងរួចហើយគាត់អង្គុយទៅទៀតទៅណាទៅទៀតលើកទី2សុំគេមកវិញទៀតគេប្រាប់ថាលើកក្រោយទោះបីតែឯងប្រកែកមិនក៏អស់សិទ្ធិដែរណាឲ្យទៅម្ដងទៀតចុះហ្នឹងហើយលើកទី3ទៅមែនឡើងមកវិញបាត់ណាហើយចំណាំផងទៅវិញ្ញាណខ្ញុំទៅជួបអីតសានហ្នឹងឯងឡូ
ណាហ្នឹងឯងអាត្មាចង់និយាយថាតាមពិតពិភពលោកហ្នឹងពិភពទាំង31ជាន់ដែលវាមានជាប្រចាំនៅក្នុងត្រៃភពហ្នឹងអត់មានហៅសัตว์លោកឲ្យទៅទេណាភពហ្នឹងគឺវាមានកំណត់សេចក្តីសុខសេចក្តីទុក្ខហ្នឹងគឺប៉ុណ្្នឹងហើយឧទាហរណ៍ថាក្នុងអវិជ័យនរកហ្នឹងត្រូវភ្លើងឆេះជានិច្ចអញ្ចឹងក្នុងនរកផ្សេងផ្សេងទៀតដែលនៅចិត្តហ្នឹងមានព្រីស្មៅសសិទ្ធឬក៏នរកផ្លេះក្តៅវាមានតាំងពីដើមពីដែកមកវាអត់មានបន្ថែមបន្ថយអីឲ្យវាច្រើនជាងហ្នឹងវាមានប៉ុណ្្នឹងហើយដល់តែយើងមានបាបទៅទៅកើតហ្នឹងយើងមិនអាចទៅបន្ទោសនរកបានទេមែនទេចឹងមែនទេណាទៅបន្ទោសនរកហ្មងណាបាបកម្មទៅទៅដឹកជំរុញឲ្យវាទៅកន្លែងហ្នឹងនឹងចឹងនឹងទៅប្រៀបទៅឋានហ្នឹងចេះហ៎ហើយដល់តែគេមានបុណ្យត្រូវទៅកើតទេវតាយើងទៅប្រៀបមិនអទេវតាមិនក៏សុខនរកមិនក៏ទុក្ខថារឿងហ្នឹងក៏ទេវតាអត់មានហាមទៅដែរកម្មណាវត្តតីលោកោសត្វលោកនេះគឺប្រព្រឹត្តទៅតាមអំណាចកម្មបាទនឹងចឹងហើយងាកមកបុណ្យតក្កណានុពទានបោះបាសិកាមែននៃស្រីមដែលបានរួបរวมជាមួយកូនប្រុសស្រីប្រពន្ធធ្វើតក្កណានុពទាននៅក្នុងថ្ងៃនឹងហើយមើលទៅរបៀបរបបចូលមកដល់ទឹកដីវត្តហ្នឹងក៏មិនខុសពីស្រុកខ្មែរណានៅមើលទៅញាតិញោមនិយាយខ្មែរសូត្រធัวនឹងធัวនៅវល័យខ្មែរប្រសងខ្មែរថ្វាយង្គមខ្មែរស្លៀកពាក់ខ្មែរទៀតនឹងហ្នឹងតើនឹងត្រូវហើយបាទអឺជាការសម្ដែងថាយើងទោះបីជារស់នៅទីណាទីណាយើងមានអឺជនជាតិមានជាតិមានសាសនាដើមរបស់យើងបាទប៉ុន្តែអ្វីដែលវាអាចកើតឡើងអញ្ចឹងដោយសារអីដោយសារញាតិញោមគ្រប់គ្នានឹងសិតទៅសល់មកពីស្រុកខ្មែរបានអាចកើតវត្តកើតអារាមមកបើញាតិញោមសិតទៅកើតនៅនេះតែម្ដងកុំឲ្យមានសល់មកពីខ្មែរបែបរួននឹកធ្វើអញ្ចឹងឃើញទេមែនទេហ្នឹងហើយរួននឹកធ្វើអញ្ចឹងឃើញទេហើយអស់ពីចាស់ចាស់ទៅនឹងដឹងថាយ៉ាងម៉េចទៅទៀតទេណាអញ្ចឹងមានសង្ឃឹមយាយយាយដែលនៅមើលចៅហ្នឹងណាដែលនៅមើលចៅហ្នឹងអាចប្រឹងនិយាយភាសាខ្មែរជាមួយចៅហ្នឹងឲ្យបានច្រើនបន្តិចទៅយាយយាយហ្នឹងដើម្បីឲ្យចៅបានចេះខ្មែរខ្លះប៉ុន្តែព្យាយាមទៅព្រោះមានបានប្រយោជន៍ខ្លះខ្លះព្រោះអាត្មាទៅអូស្ត្រាលីញោមម្នាក់គាត់ឡើងនិយាយគាត់ថាពេលដែលគាត់យកចៅគាត់ទៅចោះឈ្មោះរៀនណានាយកសាលាសួរគាត់ថាអ្នកឯងជនជាតិអីថាខ្ញុំជនជាតិខ្មែរហើយនាយកសាលាសួរថាអ្នកឯងមានភាសាដើមរបស់ខ្លួនឯងអត់ថាមានអញ្ចឹងនាយកសាលានឹងប្រាប់ថាអ្នកឯងត្រូវតែខំនិយាយជាមួយកូនចៅអ្នកឯងនៅផ្ទះកុំភ័យថាកូនអ្នកឯងមិនចេះអង់គ្លេសណានឹងនាយកសាលាជនជាតិគេផ្ដាំយើងទៀតណានឹងអញ្ចឹងនៅផ្ទះរបស់អ្នកឯងអ្នកឯងត្រូវតែប្រឹងនិយាយភាសាខ្មែរនៅពេលដែលកូនអ្នកឯងនៅតូចនេះហើយបើអ្នកមិននិយាយទេតើវាអាយុឡើង5 6ឆ្នាំឡើងទៅវាឈប់ចង់ហើយណាហើយកុំស្ដាយក្រោយតើកូនអ្នកឯងមិនចេះភាសាដើមហ
ហើយគេប្រាប់ចឹងថាកុំភ័យឲ្យសោះថាមិនចេះអង់គ្លេសមានតែចេះពេកណាមានតែចេះពេកយល់ទេយល់អ្វីដែលគាត់និយាយទេហ្នឹងហើយណានៅផ្ទះនៅអីម៉ាមានបងប្អូនខ្លះដែរនៅកាណាដានៅអីខ្លះក៏អត់សូវចេះនិយាយខ្មែរចឹងដូចចឹងទៅវាដូចអត់ស្និទ្ធស្នាលណាមើលបងប្អូនដូចពិបាកនិយាយគ្នាហ្នឹងហើយណាអីមានខ្លះចេះខ្មែរច្រើនទៅនិយាយបលិមបលាំអីចឹងទៅចេះសប្បាយជាមួយគ្នាចឹងទៅបាទមិនជារឿងអីទេប៉ុន្តែនេះក៏ជាចំណែកមួយក៏ជាចំណែកមួយដែលបង្ហាញអំពីការស្រឡាញ់ជាតិសាសនារបស់យើងព្រោះខ្មែរយើងកំពុងតែតិចផងញាតិញោមណាខ្មែរយើងជនជាតិខ្មែរយើងរាល់ថ្ងៃហ្នឹងកំពុងតែតិចផងបើបានកាត់ជាមួយបរទេសឲ្យទាញមកខ្មែរខ្លះមកឲ្យបានច្រើនបន្តិចឡើងណាណានឹងគ្រាន់តែប៉ុន្តែយើងវានៅទឹកដីនេះហើយវាអាចថាកាត់ទៅគេច្រើនក៏អាត្មាមិនជាថាអីដែរប៉ុន្តែអាត្មាព្រួយបារម្ភខ្មែរនៅក្នុងស្រុកណាកាត់ជាមួយចាមកាត់ចុងអស់កាត់ជាមួយចិនថៅកុងអស់កាត់ជាមួយអាមេរិកកាំងអស់អីខ្មែរក៏ពងតតិចណាក៏ពងតតិចហើយបើបានកាត់ឲ្យអត់ព្រមទាញគេមកខ្មែរទាញចូលតែគេអស់វាបន្តិចអស់បាត់ហើយប៉ុន្តែថានេះបើយើងនៅប្រទេសទី3នេះហើយព្រោះភាសាស្អីស្អីគេហើយថ្មមិនជាថាអីទេរស់នៅទីនេះប៉ុន្តែញាតិញោមធ្វើបានប៉ុណ្ណឹងមានវត្តមានអារាមអាចនឹងនិយាយភាសាខ្មែរតាមតំបន់ផ្សេងផ្សេងអញ្ចឹងក៏គឺជារឿងដែលគួរឲ្យអបអរសាទរបងពួកខ្មែរយើងនៅបរទេសនេះទោះបីជាថាច្រើនច្រើនក៏វាមិនតាន់ច្រើនដូចនៅក្នុងស្រុកដែរមែនទេប៉ុន្តែក្នុងស្រុកខ្លះនឹង4 5ភូមិរត់តែធ្វើវត្តមួយអត់ចង់បានទេសប្តាហ៍ថ្ងៃលោកអត់ចង្ហាន់ញាតិញោមណាគួរឲ្យសង្វេគួរឲ្យតក់ស្លុតណាណាកន្លែងខ្លះវត្តមានតែប្រសង2 3អង្គហ្នឹងក៏អត់មានចង្ហាន់ឆាន់ហើយក៏ជាការព្រួយបារម្ភសម្រាប់សហគមន៍ពុទ្ធបរិស័ទកើតវត្តច្រើនប៉ុន្តែកំណើនប្រសង់អត់កើនអ្នកបួសមិនសូវមានអីចឹងពីព្រោះហាក់ដូចជានៅក្នុងវិស័យវត្តអារាមហ្នឹងមិនសូវបានផ្ដល់នៅភាពកក់ក្ដៅទៅដល់សង្គមដូច្នេះចឹងទៅយើងមិនដឹងបន្ទោសអ្នកណាទេបន្ទោសប្រជាជនក៏មិនកើតពីព្រោះយើងឃើញថាមិនសូវបានទទួលការអប់រំអីពីវត្តចឹងមែនបើសម័យពីដើមគេទៅសិក្សាច្រើនតែទៅរៀនពីព្រះសង្ឃរៀនពីវត្តរៀនសាលានៅវត្តតែចឹងទៅវាបានគុណស្រ័យអំពីវត្តទៅវាមិនសូវភ្លេចវត្តទេហើយសម័យបច្ចុប្បន្នគេរៀនសាលាខាងក្រៅហើយលោកក៏គ្មានសិទ្ធិអីទៅបង្រៀនគេដូច្នេះរកគុណស្រ័យអីមិនមានសូត្រសង្ឃឹងសរណង្គឆាមិនសូត្រវាមិនចេញទៅទៀតព្រះសង្ឃមានគុណព្រះសង្ឃមានគុណស្អីវារកគុណវាមិនឃើញពីព្រោះអត់បានទៅជួយបរៀនជួយអីគេនោះណាហ្នឹងហើយហើយយើងទៅបន្ទោសម៉េចបន្ទោសវាមិនកើតហ្នឹងគេហៅថាវាទាំងស្បៃទាំងត្រួនោះវាទៅទាំងអស់គ្នាអញ្ចឹងទៅណាហើយគួបសំញាតិញោមក៏មិនសូវមានស្មារតីប្រសង់ខ្លួនឯងក៏មិនសូវមានស្មារតីមិនសូវស្រឡាញ់ប៉ុន្តែពិតបើនិយាយពីបន្ទោសអាត្មាគួរបន្ទោសផ្នែកប្រសង់ជាងនេះមិននិយាយប្រអប់គ្នាឯងទេ
អញ្ចឹងដែលអាត្មាប្រៀបធៀបថាព្រះធម៌នេះដូចជាផលិតផលអញ្ចឹងព្រះធម៌ណាដូចជាផលិតផលមួយអញ្ចឹងប្រធានក្រុមហ៊ុនគឺព្រះសម្មាសម្ពុទ្ធបុគ្គលិកអ្នកធ្វើការផ្ទាល់គឺព្រះសង្ឃនេះឯងជាអ្នកដើរផ្សាយផលិតផលញាតិញោមពុទ្ធបរិស័ទដោយអតិថិជនអញ្ចឹងមែនទេហ្នឹងហើយនៅពេលដែលលក់វាមិនដាច់បន្ទោសការងារក្រុមហ៊ុនឬក៏បន្ទោសអ្នកទិញហ្នឹងហើយតាំងពិតការងារក្រុមហ៊ុននឹងវាសេវាកម្មវាអត់ល្អហ្នឹងហើយដល់សេវាកម្មអត់ល្អទៅជេរបន្ទោសអ្នកទិញហ្មិចអ្នកទិញហ្នឹងវាទល់តែគេទិញយកទៅវាបានប្រើស្រួលយកទៅវាចំណេញយកទៅប្រើស្រួលហ្នឹងបានគេចេះតែទិញទៅណាហ្នឹងហើយហើយដល់យើងអ្នកផលិតកម្មអ្នកលក់ម្សៅលក់អីចឹងទៅហ្នឹងម្សៅនេះវាបាត់មុនបាត់អីប៉ុន្តែមុខអ្នកលក់ហ្នឹងខ្មោអើយតែចឹងទៅគេមិនហ៊ានទិញនឹងចឹងហ្នឹងហើយចឹងបែនអាត្មាហ្នឹងចេះតែចាយកំណត់ទៅប៉ុន្តែមានប្រសងលោកមានស្មារតីច្រើនដែរបច្ចុប្បន្នហ្នឹងព្រោះអ្នកដែលនៅគៀកកិតជាមួយនឹងប្រតនៈត្រៃគឺប្រសងណាហើយក៏សរសើរដែរប្រសងយើងមិនមានប្រាក់ខែអីដូចប្រសងថៃណាប្រសងខ្មែរយើងណាប្រសងថៃត្រឹមចៅទីការឡើងទៅគេមានប្រាក់ខែរាប់រយដុល្លារឡើងទៅណាប៉ុន្តែនៅទៅមិនជាល្អអីជាងប្រសងខ្មែរយើងនោះទេបើតាមវិន័យតាមអីនោះហើយបើសិនជាធ្វើការនឹងព្រោះតែមានប្រាក់ខែអញ្ចឹងបានធ្វើនោះក៏វាដូចតែគ្នាឥឡូវថៃកំពុងតែកើតរឿងចេះពីមុនគេអត់យកពុនពីវត្តឥឡូវប្រាក់ខែលោកច្រើនច្រើនគេគិតយកពុនពីវត្ត